ផ្លូវដាយវែងបំផុតនៅលើវិលខសាច់របស់ប្រទេសចិនបានបញ្ចប់ការស្ថាបនាថ្មីនៅថ្ងៃសៅរ៍ដែលជាការបញ្ចប់នៅស្ពានទាំងអស់ប្រមាណ219នៅលើផ្លូវដាយហឺឋានរ៉ូឈាងក្នុងតំបន់អេធៀននៃតំបន់ស្វ័យត្តស៊ិនឈាងអ៊ុយគឺប្រទេសចិនផ្លូវដាយនេះមានប្រវែងសរុបប្រមាណ825.48គីឡូម៉ែត្រជាផ្លូវដាយឆ្លងកាត់តាមវិលខសាច់ថាលីម៉ាក់ខាន់គឺជាផ្លូវដាយវែងជាងគេបំផុតនៅប្រទេសចិនមានស្ពានសរុបប្រមាណ219នៅលើខ្សែទាំងមូលនៅក្នុងនោះ ស្ពីនធុំធុំចំនួន19និងមានស្ពីនធុំពិសេសចំនួន5ត្រូវបានសង្សងឡើងសម្រាប់ឆ្លងកាត់វាលខ្សាច់បុគ្គលិកសង្សងបានដំឡើងធ្នឹមចិត្ត6000ក្នុងរយៈពេល1ឆ្នាំកន្លះដោយជំនះរាល់បញ្ហាលម្បាក់ផ្នែកវិស្វកម្មលោកលីនជឹងតុងអ្នកគ្រប់គ្រងកម្មវិធី S1 នៃផ្លូវដាច់រដ្ឋឋានរកឆៀងបាននិយាយថាបើនិយាយពីការសង្សងយើងបានជំនះរាល់ការលម្បាក់ជាច្រើនដើម្បីធានាការស្ថាបនាធ្នឹមដែលมันមានការរំខានដោយជាការកង្វះធនធាននៅតាមបណ្ដាយផ្លូវដាច់ខ្យល់ សេចក្តីញាប់ញប់នឹងភាពខុសគ្នានៃសិទ្ធិកម្មហៈភាពរវាងពេលថ្ងៃនិងពេលយប់ហើយជំហាននៃការដំឡើងគឺត្រូវដំឡើងធ្នឹមចំនួន12ច្រៀងររថ្ងៃដើម្បីធានាថាការងារកំណត់ធ្នឹមត្រូវបានបំពេញតាមការគ្រោងទុកផ្លូវដីនេះត្រូវបានគេរំពឹងថានឹងចាប់ផ្តើមដំណើរការនៅខែមីនាឆ្នាំ2022នៅពេលដែលវាបើកចរាចរណ៍វានឹងបង្កើតទីផ្លូវដីនៅជុំវិញអង្គតតារិមជាមួយនឹងផ្លូវដីខាងត្បូងស៊ិនជាងនិងផ្លូវដីគូអូមូនិងឃូអលកខ្សែរផ្លូវនេះនឹងត្រូវធ្វើ អប្រសាល ang យ៉ាងខ្លាំងនូវស្ថានភាពធ្វើដំណើររបស់ប្រជាជននៃក្រមជុនជាតិភៀតិចទាំងអស់នៅភៀតកងតំបងស៊ីនចៀងជាពិសេសនៅហួថាណនឹងបញ្ចប់ប្រវត្តិសាស្ត្រគ្មានរដ្ដភ្លើងនៅក្នុងទីក្រុងលួពភូឈីរ៉ាអ៊ីធៀននិងមីនហ្វឹងនៃដំបានហួថាណនឹងជាមော့នៅដំបានស្វីយាត់ម៉ុងហ្គូលីប្រទេសចិន